Ok, số đây bóng bò nè, ngày nay dương nhom màu bằng prap bịរបៀបតម្លើង driver print លើ PVC card ណាបាទហ្នឹងអញ្ចឹងចូលតាមខ្ញុំកូកលហ្នឹងហើយចូលក្នុងកូកលហើយយើងវាយម៉ាកម៉ាស៊ីនរបស់យើងបាទហ្នឹងហើយ Epson L 80ឬក៏ L 180គឺតែមួយទេបាទហ្នឹងវាយតាមខ្ញុំមកបាទហ្នឹងហើយបន្ទាប់ពីហ្នឹងហើយវាយហើយយើងចុចចូលវាទៅបាទហ្នឹងហើយអូខេអញ្ចឹងដល់កន្លែងនេះយើងចុចចូលវាមួយទៀតបាទហ្នឹងហើយអូខេបាទចាំវាមកស្ទុះសិនបាទហ្នឹងអូខេដល់កន្លែងនេះយើងរើស Windows ម៉ាស៊ីនយើងសិនWindows កុំព្យូទ័រហ្នឹងហើយ Windows កុំព្យូទ័រយើងសិនបាទកូវាទៅហ្នឹងអូខេអញ្ចឹងមកដល់កន្លែងយើង scroll វាមកក្រោមហ្នឹងហើយយកកន្លែងដែលខ្ញុំចុចចូលបាទហ្នឹងកន្លែងហ្នឹងអូខេបាទហើយចុចកន្លែង download វាមកហ្នឹងហើយ download វាចាំវាមកហ្នឹងហើយចូលមកក្នុងហ្នឹងនៅមួយទៀតយើងចុចគ្រីសវាទៅកន្លែងហ្នឹងអូខេហើយ download វាទៅបាទហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំធ្វើតែពីរបៀប download ទេបាទហ្នឹងវីដេអូបន្ទាប់គឺរបៀប print នៅខាងមុខមួយទៀតបាទហ្នឹងហើយអញ្ចឹងវាពេញហើយអញ្ចឹងយើង double click លើវា set up ទៅហ្នឹងហើយស្រាប់ខ្សែ USB យើងដតភ្ជាប់ជាមួយនឹងម៉ាស៊ីន print និងកុំព្យូទ័រឲ្យហើយទៅបាទហ្នឹងហើយអត់ជាបញ្ហាទេហ្នឹងហើយអញ្ចឹង install ខ្លួនវាអូខេ install តាមវាទៅ nick yes តាមវាទៅហ្នឹងហើយវីដេអូបន្ទាប់យើងប្រាប់ពីរបៀប print PVC card បាទហ្នឹងហើយអញ្ចឹងវីដេអូនេះសម្រាប់តា download driver វាហើយនឹងយើង set up ហ្នឹងឯងបាទអូខេយើងឥឡូវយើងចប់ហើយបាទហ្នឹងអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយមួយទៀតបងហ្នឹងអូខេអរគុណច្រើនបង